ងាយងាយស្រួលស្រួលអត់អ៊ីនធឺណិតក៏ប្រើបានហើយប្រើបានទូទាត់ច្រើនប្រភេទទៀតនៅចាំមួយទៀតទំនាក់ទំនងមកលេខទូរស័ព្ទ023 8 ទូរទស្សន៍ Digital អត់ខ្សែសេវាឈានមុខគេនៅកម្ពុជាអស់លោកទាំងអស់រងចាំយូរហើយទូទាត់ខ្វាយខ្វាយរបស់ប៉ុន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 ឆ្នាំអស់លោកក្រោកឡើងអូប្រធានជីវិតប៉ុនចាំគួយទៅព្រះរាជបុត្រយាងចេញទៅល្បាតមានគុណសម្បត្តិហើយទទួលបានការសរសើរពីព្រះអង្គទៀតពួកទូលមកគុំសប្បាយចិត្តជំនួសព្រះរាជបុត្រខ្លាំងណាស់ក្រាបទូលអរគុណអ្នកទាំងអស់គ្នាពួកលោកសុទ្ធតែជាមន្ត្រីល្អសសរទ្រូងរបស់មហាសួយយើងថ្ងៃនេះជួយអ្នកទាំងអស់គ្នាមកដំណាក់ខាងកើតទី1គឺលើកទឹកចិត្តដល់ស្មោះរបស់ពួកលោកទី2គឺសង្ឃឹមថាអ្នកទាំងអស់គ្នាអាចបញ្ចេញយោបល់រឿងខ្លួនបន្ទូលរបស់ព្រះរាជបុត្រនេះលើកដំកើងពួកទូលមកគុំពេកហើយព្រះរាជបុត្រទទួលបានក្តីសុខបតីពីព្រះអង្គហើយជារិទ្ធិជាទៀតហឺពួកទូលបង្គំធ្វើការថ្វាយព្រះរាជបុត្រគឺជារឿងសមហេតុផលហើយឡោះមានពាក្យលោកម្ចាស់សួរនេះគឺយើងស្ងប់ចិត្តហើយថ្ងៃនេះយើងពិភាក្សាការងារជាមួយព្រះបិតារាល់ពេលដែលរំលឹកដល់គ្រោះទឹកជំនន់ហើយព្រះបិតាតែងប្រួយបតីហើយមិនដឹងថាពួកអស់លោកមានវិធីអីទេព្រះរាជបុត្រទូលបង្គំរស់នៅហួយណានយូរហើយដឹងច្បាស់អំពីគ្រោះទឹកជំនន់តែប្រើវិធីទំនប់ទទួលផលតិចណាស់តាមច្បាប់របស់ទូលបង្គំទប់មិនដូចជាបង្ហូរបើរូបវិធីបង្ហូរទឹកចូលទន្លេប្រហែលជាអាចមានប្រសិទ្ធភាពលោកម្ចាស់វាងគិតដូចយើងបែបបិណ្ឌយើងនឹងចាំទុកថ្ងៃស្អែកទូលថ្វាយព្រះបិតាវិញមហាសួយទើបបង្កើតឡើងនៅមានរឿងជាច្រើនត្រូវដោះស្រាយថ្មីថ្មីនេះយើងគិតថាច្បាប់រាជការគឺមិនមានភាពខ្វះខាតបើអាចធ្វើការកែសម្រួលខ្លះនេះមិនរឹតតែល្អថែមទៀតទេឬថាថានេះព្រះរាជបុត្រធ្វើពិធីជប់លៀងនៅដំណាក់ខាងកើតហេតុអីក៏អ្នកអង្គម្ចាស់ជិញមិនទៅអញ្ចឹងពួកមន្ត្រីក្នុងរាជការគឺសុទ្ធតែប្រញាប់អែបអបចាំបាច់មានជើងម្នាក់ធ្វើអីអ្នកអង្គម្ចាស់មានព្រះបន្ទូលត្រូវពេលនេះរាជបុត្រគឺកំពុងតែមានការលេចធ្លោក៏ប៉ុន្តែទូបង្គំយល់ថាអ្នកអង្គម្ចាស់ជិញនិងព្រះរាជបុត្រជាព្រះបត្រាដូចគ្នាតែព្រះអង្គបែរជាពេញចិត្តតែព្រះរាជបុត្រមុខមាត់ទាំងអស់ត្រូវព្រះរាជបុត្រដណ្ដើមយកទៅហើយនេះវាដូចជាអយុត្តិធម៌ចំពោះអ្នកអង្គម្ចាស់ចេញពេកហើយទូបង្គំក៏គិតចឹងអ្នកអង្គម្ចាស់ចេញចេះតែវិជាគុណនឹងអសរគឺមិនចាញ់ព្រះរាជបុត្រទេបើមនុស្សដែលចេញល្បាតលើកនេះគឺជាអ្នកអង្គម្ចាស់ចេញថាមិនទៀងគឺធ្វើបាត់ល្អជាងព្រះរាជបុត្រទៅទៀតតែគួរឲ្យស្ដាយណ៎ហើយចុះគេជាព្រះរាជបុត្រប្រកាសជាត្រូវឲ្យគេខ្លះហើយយើងដើរតាមព្រះបិតាចេញច្បាំងច្រើនឆ្នាំទើបមានមហាសួរនៅថ្ងៃនេះគេជាបត្រាច្បងប្រកាសជាគូតចែករំលែកការងារឲ្យព្រះបិតាចឹងហើយមានគេនៅខាងមុខនឿយហត់ទាំងកាយទាំងចិត្តពួកមន្ត្រីធំដូចជាលោកនេះអញសំកម្លាំងដើម្បីដើរតាមពីក្រោយបានបើទូបង្គំដើរតាមមិនគឺមានតែដើរតាមអ្នកអង្គម្ចាស់ជិញប៉ុណ្ណោះពួកទូបង្គំរងចាំតែអ្នកអង្គម្ចាស់ប្រគល់បញ្ជាជាមួយនឹងព្រះរាជបុត្រទូបង្គំនឹងបំរើការថ្វាយដល់អង្គម្ចាស់ជិញគ្រប់ពេល
ពេលនេះព្រះរាជបុត្រកំពុងតែមានភាពលេចធ្លោបើប្រកួតប្រជែងគ្នាដដែលយល់អងគឺសំកំឡាំងទុកវិញចុះថ្វាយបង្គំព្រះមហាសីអាយ៉ងអញមកចាំពេលល្អណាស់ឆាប់ជួយរើសឲ្យយើងផងតែព្រះមេព្រះមហាសីសំណាក់ខាងក្នុងបានធ្វើស្និទ្ធសក់មួយដើមសុំត្រង់តូតយកឡើងមកស្និទ្ធសក់មួយនេះមានលក្ខណៈបុរាណស្អាតតែមិនឆាតឆាយត្រូវចិត្តយើងខ្លាំងណាស់ព្រះមហាសីមិនចូលចិត្តភាពឆាតឆាយតាំងពីដើមមកមនុស្សក្នុងដំណាក់ខាងក្រោយសិតតែដឹងយើងគ្រាន់តែដឹងថារបស់គ្រប់យ៉ាងបានមកដោយមិនងាយទេហេតុនេះអញសំបានក៏អញសំចុះព្រះមេព្រះមហាសីមានសិលធម៌ប្របីទៅជាសំណាងរបស់រាជគេជាអ្នកណាមិនជាទាសីដែលតាមឯងដល់ពេលធម្មតានោះទេគេជាទាសីដែលសំណាក់ខាងក្នុងទៅតែជ្រើសរើសមកមើលតើដូចជាធ្លាប់ឃើញឯងឈ្មោះអ្វីតើជាអ្នកស្រុកណាអាព្រះមហាសីគេត្រកោចៅឈ្មោះយូអ៊ីគឺដូនជីជាហួយទិញជាអ្នកអត្តសនិមឲ្យប្រាប់ថាឪពុកម្ដាយគេស្លាប់តាំងពីគេនៅតូចរស់នៅវិហារមេលសានរហូតខ្ញុំម្ចាស់ឃើញរូបរាងគេស្អាតចរិតទៀងត្រង់ហើយនេះក៏នាំគេមកតែខ្ញុំម្ចាស់ចៅយូអ៊ីថ្វាយបង្គំព្រះមហាសីកំគួសំអីព្រះមហាសីប្រងចិត្តជាងឡើងសាវនាកាហើយឯងជួយដាស់ដល់យើងទៅប្រមេនៅវិហារមេសានក៏ទុកថាជាមនុស្សដែលគោរពព្រះពុទ្ធដែរថ្ងៃក្រោយដាក់តាមអ្នកម្នាញ់ឆាយបំរើឲ្យបានល្អទៅខ្ញុំម្ចាស់នឹងគោរពតាមដំបូន្មានព្រះមហេសីសិលានតែយើងព្រះមេសំជាងព្រះមហេសីព្រះបិតាក្រៅពីធ្វើផ្លូវបង្ហូរទឹកដល់ត្រៃគ្រោះទឹកចំនួនបុត្រក៏មានយោបល់ខ្លះចំពោះការគ្រប់គ្រងទាំង3ខេត្តសូមព្រះអង្គសម្រេចប្រតិយផងក្រាបទូលជួយបងតានីឯងជាអ្នកលើកឡើងឬមួយក៏មានអ្នកផ្សេងទៀតជួយគិតឲ្យឯងទីក្រាបទូលព្រះបិតាគឺពួកមន្ត្រីធំលើកយកបាល់មកកាន់ទូលបង្គំបុតយល់ថាល្អក៏ទូលថ្វាយព្រះបិតាអញ្ចឹងពួកលោកមន្ត្រីធំប្រាប់ឯងទៅពេលណាទីណាទៅប្រាប់មកនេះក្រាបទូលព្រះបិតាគឺម្សិលមិញនៅដំណាក់ខាងកើតពួកមន្ត្រីធំមានយោបល់មិនទូលថ្វាយយើងដោយផ្ទាល់បើជារត់ទៅដំណាក់ខាងកើតប្រាប់ឯងទៅវិញឬមួយក៏ដំណាក់ខាងកើតរបស់ឯងនោះគឺជាសាវនាកាមួយទៀត
ក្រាបទូលព្រះបិតាដំណាក់ខាងការរបស់បុតមិននឹងអាចព្រៀបជាមួយដំណាក់តាទៅបានទៅតែម្សិលមិញបុតសែននំអីពួកមន្ត្រីទៅដំណាក់ខាងកើថ្វាយបង្គំបុតបុតចង់ចែករំលែកការងារពីព្រះបិតាហេតុនេះឲ្យពួកមន្ត្រីផ្ដល់យោបល់ទៅមិនហ៊ានព្រៀបជាមួយនឹងដំណាក់តាទៅស៊ូហុយនេះគណៈថ្លៃពិសេសយើងសួរលោកពីម្សិលមិញលោកទៅជួបព្រះជំនន់តើធ្វើការគោរពបែបណាទៅនេះគឺនេះព្រះអង្គនិយាយទៅក្រាបទូលព្រះអង្គទូលមកគឺធ្វើការគោរពដូចជាក្នុងសាវនាកាដែរនៅដំណាក់ខាងកើតអាចធ្វើដូចជាក្នុងសាវនាកាបានទីលោកម្ចាស់ស៊ូលោកដូចជាល្ងីល្ងើពេកហើយទីដឹងព្រះអង្គពួកទូលមកពិតជាល្ងីល្ងើមែនសូមព្រះអង្គព្រះជាទីនទូក្រាបទូលព្រះអង្គសូមព្រះអង្គព្រះជាទីនទូក្រាបទូលបើពលពិតជាល្ងីល្ងើមែនតំណែងនៅក្នុងសាវនាការនេះគឺមិនស័ក្តិសមនឹងពលលោកនោះទេតែបើពលលោកធ្វើល្ងីល្ងើខ្លាំងខ្លាយអញ្ចឹងតំណែងនៅក្នុងសាវនាការនេះគឺរឹតតែមិនហ៊ានទុកពលលោកថែមទៀតព្រះអង្គសូមព្រះអង្គព្រះជាទីនទូក្រាបទូលសូមព្រះអង្គព្រះជាទីនទូក្រាបទូលសូមព្រះអង្គព្រះជាទីនទូក្រាបទូលព្រះបិតាម្ចាស់បងមានចរិតជ្រះឆ្លាស់ណាស់មិនទទួលបំណងអពីរាជវាំងលើនេះគឺច្បាស់ជាមិនស្ងល់ជីវធម៌ច្បាស់ណាស់ទើបប្រហែលសូមព្រះជាទីនទូក្រាបទូលក្នុងនាមជាព្រះជបុនមិនស្គាល់វិន័យច្បាស់លាស់ធ្វើអ្វីផ្ដេសផ្ដាសមិននឹងអាចមិនពិន័យបានទេចលោពួកឯងខុសលើដំបងយើងពិន័យពួកឯងនៅក្នុងខែនេះសូមពីវិន័យនៅក្នុងរាជវាំងឲ្យចេះបាទបំពេញទីនយើងមិនអត់អន់អើយនោះទេអរព្រគុណព្រះបិតាបុតសុខចិត្តទទួលការពីនេះអរព្រគុណព្រះអង្គអរព្រគុណព្រះអង្គអរព្រគុណព្រះអង្គព្រះរាជបុត្រជិះសេះកំសាន្តលើកនេះក្តីកង្វល់ត្រូវមកភ្លេចចោលអស់ហើយតាមមែនទេឯងមិនយល់ពីព្រះរាជបុត្រនោះទេបើពិតជាចង់ឲ្យព្រះរាជបុត្របំភ្លេចទុកកង្វល់ចោលមែននោះខ្លាចក្រែងតែត្រូវតែសោតកំណាប់ជាមួយនឹងព្រះរាជបុត្រម្ដងហើយទៅបាននៅតែឯងយល់ពីយើងឈៀងអញ្ចឹងគឺឯងតែងកំណាប់មបត់នៅកណ្ដាលព្រៃភ្នំដ៏ស្រស់ស្អាតនេះទៅចុះអេព្រះរាជបុត្រទូលបង្គំប្រតែឃើញថាទីនេះមានរបស់ដែលល្អជាងការតែងកំណាប់ទៅទៀតជាអ្វីទៅព្រះរាជបុត្រកណ្ដាលព្រៃភ្នំបែបនេះក៏ស្រាប់តែមានមនុស្សស្រីម្នាក់ចេញមកដូចជាចម្លែកខ្លាំងណាស់ឡោះតោះទៅមើលអានេះអ្នកប្រុសជួយជារឿងតូចតាចទេមិនបាច់ទុកក្នុងចិត្តទេនេះជារបស់នាងមែនទេអរគុណមិនទាន់បានស្គាល់ឈ្មោះរបស់នាងទេខ្ញុំឈ្មោះអេងយូស៊ី
មនុស្សក៏ស្អាតឈ្មោះក៏ពីរោះអកុនដែលអ្នកប្រុសសរសើរមិនដឹងថាអ្នកប្រុសឈ្មោះអ្វីដែរទេខ្ញុំត្រកូលយ៉ាងមានឈ្មោះថាយ៉ុងអាអ្នកប្រុសយ៉ាងអាថ្ងៃណាហើយខ្ញុំដល់ពេលត្រឡប់ទៅវិញហើយអឺនាងខ្ញុំនៅអាចជួបនាងតិចទេអាចទៅទីមស្បែកជើងតកុលអីងដែលនៅក្នុងក្រុងរកខ្ញុំបានទីមស្បែកជើងត្រកូលអីងប្រាណកោពេញអាសេណាទីនទូទូលថ្វាយព្រះអង្គមុខមុខដណ្ដើមយកស្បៀងរបស់កុលសុផនផ្សេងទីនប្រងទុមុខយកបានក្រុងស្គរហើយនឹងទងជ័យរបស់តកោយើងទៅបង្ក្រាបភៀបបះបោអញ្ចឹងប្រងមុខក៏ស្មានថាមហាសួរយើងចង់ចូលរួមគឺសិតទៅសុំចុះចាញ់ពេលនេះព្រះអង្គមុខក៏ត្រូវគេចាប់ខ្លួនទាំងរស់នេះក៏ព្រោះតែព្រះអង្គមុខមុខនិងប្រងទុនមុខជាបងប្អូនបង្កើតអាសេណាទីនមិនដឹងថាគួរដោះស្រាយយ៉ាងម៉េចនោះទេព្រះអង្គទូលបង្គំជល់ថាព្រះអង្គមុខមុខកាប់សម្លាប់ជនជាតិឯងគួរតែប្រហារជីវិតជៀសវាងបន្សល់ទុកបញ្ហាក្រាបទូលព្រះអង្គទូលបង្គំក៏យល់ថាគួរតែប្រហារជីវិតដែរនគរបៃមានមេកុលសម្ព័ន្ធជាច្រើនមានមនុស្សគ្រប់គ្រងមហាសួយជើងមានមនុស្សគឺលួចប្រឆាំងជាមួយនឹងមហាសួយជើងដោយសម្ងាត់ទៀតព្រះអង្គមុខមុខគឺបែបនេះហើយហេតុនេះទូលបង្គំយល់ថាគួរតែចាប់ខ្លួនគេមកឆាងអានប្រហារជីវិតជាសាធារណៈផ្ដល់នូវការដាស់តឿនមួយដល់មនុស្សនៅក្នុងលោកក៏បង្ហាញពីអនុភាពរបស់មហាសួរជើងដែរទូលបង្គំយល់ស្របក្រាបទូលទូលបង្គំក៏យល់ស្របដែរព្រះជំនន់លោកម្ចាស់កាមពួកលោកមានច្បាប់យ៉ាងម៉េចក្រាបទូលព្រះបិតាបុត្រយល់ថាបើព្រះអង្គមុខគឺពិតជាក្បត់នឹងយើងមែននោះក៏គួរតែពិន័យបើតាមបុត្រដឹងកុលសម្ព័ន្ធរបស់ព្រះអង្គមុខប្រៀបដូចជាកុលសម្ព័ន្ធផ្សេងទៀតគឺស្ថិតក្នុងតំបន់ត្រជាក់ម្យ៉ាងទៀតទទួលទិន្នផលទៀតណាពេលនេះគឺគ្មានផលតាមបញ្ជាក់ថាព្រះអង្គមុខក្បត់នឹងមហាសួយទេបើឆ្លៀតពេលដែលគេកំពុងតែពិបាកសម្រាប់គេនោះមិនមែនជាវិធីល្អដែលអូសទាញពួកកុលសម្ព័ន្ធនគរបៃបាននោះទេផ្ទុយទៅវិញព្រះអង្គទុនមុខមានបំណងចង់លាបកុលសម្ព័ន្ធព្រះអង្គមុខសំណាងដែលព្រះអង្គរៀបរៀងតាន់ពេលទើបជាផុតពីការកាប់សម្លាប់បុត្រយល់ថាមិនត្រឹមតែមកគោដេញដល់ពីទុះរបស់គេនោះទេគួរតែឲ្យទានជាជួយដល់កុលសម្ព័ន្ធមុខឲ្យបងប្អូនគេរស់នៅជាមួយនឹងគ្នានេះទើបល្អចំពោះមហាសួយយើងទូលមកគុំជល់ស្រោមព្រះរាជបុត្របាននិយាយពីគំនិតដែរនៅក្នុងចិត្តទូលមកគុំចេញមកអស់ហើយយ៉ាងណានេះគឺជារឿងរបស់មនុស្សនៃនគរបៃគួរតែទុកឲ្យស្ដេចនគរបៃជាអ្នកដោះស្រាយបើពួកយើងលោកដៃខ្លាចក្រែងតែមនុស្សនៅក្នុងលោកនិយាយថាអាងខ្លាំងធ្វើបាបខ្សោយលោកដៃមិនខ្វល់ពីរឿងរបស់គេព្រះរាជបុត្រលោកម្ចាស់កៅអ្នកទាំងពីរក៏ភ្លេចអស់សោះមេកុលសម្ព័ន្ធទុនមុខមុខគឺប្រាឈ្មោះរបស់មហាសួយយើងទៅគៀបសង្កត់កុលសម្ព័ន្ធរបស់មុខមុខពេលនេះកុលសម្ព័ន្ធរបស់ស្ដេចមុខមុខខ្លាចក្រែងតែគឺបានទុកមហាសួយយើងគឺជាសត្រូវបាត់ទៅហើយបើមិនសម្លាប់គេខ្លាចក្រែងទៅថ្ងៃក្រោយអាចនឹងមករំខានពួកយើងដូចដែលលោកម្ចាស់ចាងនិយាយយ៉ាងចឹងស្ដេចទុនមុខលើកទង់ជាតិរបស់មហាសួយពួកយើងខ្ញុំបាទជាយល់ថាស្ដេចទុនមុខគឺឆ្លាតជាងតែនេះគឺជាល្បិចកលរបស់គេប្រងទូលមកគុំជល់ថាគួរតែទុកមនុស្សម្នាក់ទៅបង្ក្រាបគេបើសម្រាប់ស្ដេចមុខមុខចោលថ្ងៃក្រោយស្ដេចទុនមុខក៏ប្រហែលជាអាចប្រើឈ្មោះរបស់មហាសួយធ្វើប្រដេផ្ដាសទៀតហើយក្រាបទូលព្រះបិតាបុត្រមានគំនិតបែបនេះលោកម្ចាស់កៅសំជាមនុស្សដឹកឃើញបុត្រតាំងពីតូចដល់ធំម្យ៉ាងទៀតបងប្អូនការសម្រាប់គ្នាប៉ះពាល់ដល់ការអប់រំរបស់សាសនាគួរតែទុកជីវិតឲ្យស្ដេចមុខ
ដើម្បីបង្ហាញពីទឹកចិត្តរបស់មហាសួយយើងរាជបុត្រនៅលោកម្ចាស់កៅគឺនិយាយត្រង់អញ្ចឹងគឺធ្វើតាមអ្នកទាំងពីរចុះរាជបុត្ររបស់យើងស្មោះមកដល់ថាបុណ្យអាចនឹងនឹកឃើញដល់ការបង្ក្រាបគ្នាទៅទីនោះទីពិតជាល្អព្រះបិតាបុតបានរំលឹកពីរឿងការកែប្រែប្រាក់ទំនិញបុតមានកម្រិតថ្មីទៀតហើយថ្ងៃនេះជាវិធីគ្រួសារមិននិយាយពីរឿងនគរនោះទេព្រះរាជបុតក៏មានចិត្តដែរបងស្ដាប់សិនតើជឿនឹងថាព្រះរាជបុតខំប្រឹងប្រែងដើម្បីការងារនគរហើយក៏មានគំនិតរបស់ខ្លួនឯងទៀតប៉ុន្តែកម្រមានថ្ងៃនេះមានធារកាសល្អព្រមៀតដាខំចំណាយគំនិតរៀបចំពិធីនេះឡើងព្រោះយើងគួរតែសោយសោកទេទុករាជកិច្ចចាំពេលក្រោយទៅកណាថ្លៃពិសេសម្ចាស់បងបំរើការជូននគរនិងរាជគឺសំខាន់ហើយតែភាពរីករាយក្នុងគ្រួសារក៏កម្រមានដែរម្យ៉ាងទៀតធ្វើជាកូនចៅក៏គួរតែទុកភាពកតញ្ញូជាធំការងារនគរក៏សំខាន់គ្រួសារក៏សំខាន់ព្រះអង្គបានចែកច្បាស់ណាស់នៅក្នុងរាជវាំងនេះកិច្ចការនគរគឺជាការងារគ្រួសារការងារគ្រួសារគឺជារឿងនគរទោះបីច្បាប់នេះពួកយើងក៏នៅចង់សាយសុខពេលវេលាបើសិនជាព្រះអង្គហានអាចប្រគល់ការងារខ្លះឲ្យតារាច្បាប់និងអ្នកអង្គម្ចាស់ចេញបានព្រះរាជច្បាប់ពូកែអសសាសអ្នកអង្គម្ចាស់ចេញពូកែលើក្បាច់គុណសត្វតាអាចារ្យរំលែកពីព្រះអង្គបានយើងមិនហត់នោះទេយើងគ្រាន់តែយល់ថាគ្រួសារមួយខាងអង្គុយជុំគ្នាជជែកគ្នាលេងវាដូចជាយូរពេកហើយអញ្ចឹងពេលនេះវាមិនល្អទេមែនហើយបាទលីហូននៅនោះរត់តែល្អថែមទៀតលីហូននៅតែសងំក្នុងដំណាក់មិនព្រមចេញមកដដែលមែនហើយក៏មិនចង់ជួបនៅពូជើងដែរពុំនោះទេថ្ងៃក្រោយបុតទៅនិយាយជាមួយគាត់ចុះកំណត់ចិត្តរបស់គេនៅពេលនេះមិនមែនបញ្យលគឺអាចស្រាយបាននោះទេក្នុងចិត្តគេនៅស្អប់ពូជើងណឡើយម្ចាស់បងទូបង្គំជឿថាលីហូនគឺគ្រាន់តែមិនទាន់គិតយល់មកពេលថ្ងៃក្រោយគេយល់អំពីសភាពបាត់បែនគឺនឹងយល់អំពីពួកយើងមិនខានមែនហើយប្រមិត្តដែរបងស្រីគ្រាន់តែខឹងមកពេលយ៉ាងណាពួកយើងជាគ្រួសារតែមួយគង់តែមានថ្ងៃគាត់នឹងឈប់ខឹងទេបើគាត់មិនចាំបាច់ខឹងទេពួកយើងក៏អាចរួមជួយបាយធ្វើឲ្យគាត់ឈប់ខឹងដែរព្រះបិតាក៏ពិបាកបន្តិចអីព្រះមិតដានៅមានពួកយើងទៀតពួកបាត់ធំអស់ហើយថ្ងៃក្រោយមានប្រពន្ធមានកូនគឺមិនមែនជារបស់ព្រះមិតដាទៀតទេនិយាយដល់រឿងមានប្រពន្ធមានកូនបងទី4ជឹងត្រូវតែឲ្យឯងបើសិនជាឯងមិនយកប្រពន្ធទៀតអាចយងហើយនឹងអាកងប្រកាសជាយកមុនឯងមិនចឹងយើងនឹងប្រទៀនមង្គលការអត់ទេអត់ទេម្ចាស់បងអើកុំតន់ប្រទៀនមង្គលការឲ្យសោះគឺខ្ញុំរកដល់ខ្លួនឯងខ្ញុំចង់រកមនុស្សដែលមាននិស័យជាមួយនឹងខ្ញុំទៅបានរឿងប្រទៀនមង្គលការនេះមិនស័ក្តិសមខ្ញុំនោះទេបងគួរតែប្រទៀនឲ្យបរិជ្ជបុត្រទៅបរិជ្ជបុត្រដល់អាយុហើយមិនបានទេមិនបានទេខ្ញុំមានមនុស្សដែលខ្ញុំឆ្លាញ់ហើយអើគឺនិងនាងរបស់គ្រួសារមន្ត្រីមួយណាទៅនោះគឺគ្រាន់តែមនុស្សស្រីក្នុងត្រកូលរាជសាមញ្ញទេមិនមែនកូនស្រីមន្ត្រីអីទេក្នុងនាមឯងជាព្រះរាជបុត្រមិននឹងអាចស្គាល់មនុស្សស្រីក្នុងត្រកូលសាមញ្ញទេចងចាំសភាពរបស់ខ្លួនបើរៀបការជាមួយគេមិនបានកុំតែតងវែងឆ្ងាយអីព្រះរាជបុត្រក៏មិនប្រកាសថាមិនអាចរៀបការជាមួយនឹងមនុស្សស្រីក្នុងត្រកូលសាមញ្ញបានដែរបើរៀបការហើយគឺអាចធ្វើឲ្យរាជពេញចិត្តទៀតផង
មើលមនុស្សសិនតែចាំគិតទៀតអរប្រគុណព្រះមេដាទស្សនារឿងភេទថ្មីថ្មីជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត